ឡូសួស្តីអ្នកនរគ្នាអូមីញើប្រព័ន្ធគ្រាប់ល្ងអឺនេះឲ្យការងារបងប្អូនគ្នាបាទនេះជាការងាររបស់ខ្ញុំនោះមើលកម្ពស់ផងឃើញចដើនោះមើលកម្ពស់ចុងលើណានៅត្រឹមនេះណានោះនោះចុងលើបងប្អូនគ្នាបាទចុងលើហើយមើលខ្ញុំឡើងទៅដល់លើនោះហើយចាំខ្ញុំថតចុងក្រោមថាវាកម្ពស់ប៉ុណ្ណាអញ្ចឹងណាហ្នឹងជាការងាររបស់ខ្ញុំបើអ្នកនរគ្នាគិតថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងការលំបាកពិបាកសូមកលេចមកមើលខ្ញុំសិនមុនថាពិបាកខ្ញុំពិបាកជាងអ្នកទាំងអស់គ្នាចង់80លានដងឃើញទេមិនទៀបទៀបទេណាពុះណាហើយមិនតែបន្តិចហើយណានោះឃើញទេឃើញមិនតែមកផ្លេលៀបហើយណាបងប្អូនគ្នាបាទហើយឃើញតែឯងមានគ្នាមកឯងទេមើលបើពិបាកចូលមកមើលជីវិតខ្ញុំសិនចាំលូថាជីវិតអ្នកគ្នាពិបាកខ្ញុំពិបាកជាងអ្នកទាំងអស់គ្នាទេតែខ្ញុំនៅតែញឹមក៏វាញឹមញឹមណែបងប្អូនគ្នាខ្ញុំឡើងដល់លើចាំខ្ញុំថតឲ្យមើលតាកម្ពស់ប៉ុណ្ណាបងប្អូនគ្នាបាទឥឡូវខ្ញុំឡើងបានមកដល់លើហើយហើយនេះហើយឡើងមកដើម្បីនេះដើម្បីអាបំផ្លាញនេះឃើញបងប្អូនគ្នាបាទឃើញវាស៊ីអត់វាស៊ីចង់ខ្លាំងជាងដួងទៀតណាដួងវាស៊ីថ្នាក់ហ្នឹងណាអានេះវាស៊ីមើលស៊ីកំតិចមកបងប្អូនគ្នាបាទឃើញរាំងពិបាកមើលទេដៃមកខាងថតចឹងអត់បានចេះវាវកហ៎អើស្ដាប់អត់សូវបានទេសូមអធិស្ឋានបងប្អូនគ្នាបាទវាហត់មែនតើឡើងមកដល់ខ្ពស់នោះមើលកម្ពស់បងប្អូនគ្នាបាទហ៎អឺតែហេតុអីបងប្អូនមានឆ្ងល់ហេតុអីខ្ញុំនៅតែញឹមឃើញខ្ញុំតែញឹមបងប្អូនគ្នាបាទបើពេលខ្លះមានបណ្ណានាំយើងសើចទៅក្រៅខ្លួនយើងអ្នកនាំយើងសើចខ្លួនឯងមានបណ្ណាមកលើកទឹកចិត្តយើងទេបងប្អូនគ្នាបាទមានតែខ្លួនឯងយើងនេះនាំខ្លួនឯងសើចដូចឈួតដូចជាដោយសារខ្លួនឯងហ្នឹងយើងយើងត្រូវតែសើចត្រូវតែញឹមនៅកលៈទេសៈណាក៏ត្រូវតែសើចដើម្បីខ្លួនឯងវាដើរទៅមុខមានក្តីសង្ឃឹមដើរទៅមុខទៀតយ៉ាងបងប្អូនគ្នាហត់ផងនិយាយផងវ៉ាវបងប្អូនគ្នាមកវាជំងឺនេះបានខំឡើងដើម្បីបាយបីពេលមើលកម្ពស់វាមិនខ្ពស់ដូចពួកបងបងយកខ្មុំទេតែវាអាចគូសំដែរបងប្អូនអាចអ្នកខ្លះគាត់ហ៊ានឡើងដែរកម្ពស់នេះហើយខ្ញុំឡើងដើម្បីបាយបីពេលទេឡើងទេហ្នឹងហើយមានអីទេមានតែប៉ុណ្្នឹងហើយបងប្អូនគ្នាបាទហើយបើគិតថាខ្លួនឯងពិបាកវេទនាអីមើលជីវិតខ្ញុំទេជីវិតខ្ញុំពិបាកវេទនាជាងបងប្អូនឆ្ងាយណាដើម្បីទៅបាយបីពេលឡើងមកបែកនេះប្រព័ន្ធក្របពោឡើងជួកាវជួខោគ្មានមកប្រហែលទេបងយើងបានតែមរុះមរុះដែរហើយតិចថាលេបកស៊ូណៃមែនទេគឺអ៊ំទេកស៊ូខ្ញុំទុយទុយឲ្យខ្ញុំថតឲ្យមើលទុយទុយញ៉េមើលវីដេអូចាស់ខ្ញុំទៅឃើញកស៊ូខ្ញុំទុយទុយញ៉េនេះកស៊ូអ៊ំទេចិត្តបានជាស៊ូត្រមតែឆ្នាំក្រោយទៀតគាត់បានជាហើយខ្ញុំក៏បានស៊ីឈ្នួលគាត់ទៀតដើម្បីលុយដើម្បីបាយបីពេលដើម្បីភាពញញឹមតទៅមុខទៀតជីវិតយើងវាប៉ុណ្្នឹងឯងក្រោយពីដេកឡើងហូបហូបហើយធ្វើការហើយមកវិញផ្ទះវិញទឹកស្អាតបាយដេកទៀតជីវិតយើងរស់មួយថ្ងៃមួយថ្ងៃ24ម៉ោងដឹងធ្វើឲ្យមានន័យខ្លះទេបងនេះក្រៅពីខំប្រឹងរដើម្បីចិញ្ចឹមជីវិតឲ្យតទៅមុខទៀតនេះដូចបងប្រាក់ដីគាត់និយាយថាបើមានឱកាសហើយគឺត្រូវតែចាប់យកឱកាសឲ្យបានល្អត្រូវធ្វើអ្វីមួយដើម្បីជាគេដំណើររបស់ខ្លួនឯងជាសមិទ្ធផលរបស់ខ្លួនឯងជូនមិនថាតិចឬក៏ច្រើនមិនថាធំឬក៏តូចទេខំធ្វើតែដើម្បីជីវិតខ្លួនឯងដើម្បីជាមោទនភាពរបស់ខ្លួនឯងដែលខំធ្វើបានអញ្ចឹងបងយើងបាទដូចខ្ញុំមួយថ្ងៃចិត្តតែររទៅរអីបានចិត្តតែរទៅដូចមកពីធ្វើការខ្លួនឯងអញ្ចឹងមកធ្វើការឲ្យគេនេះទៅបានបានយកប៉ុណ្្នឹងទៅដើម្បីសំទៅមុខតទៅទៀតដើម្បីសម្រេចគោលបំណងដែលយើងដាក់យើងកំណត់គោលដៅ5ឆ្នាំទៀតយើងមិនបានជោគជ័យយើងកំណត់ទៅ5ឆ្នាំទៀតទៅ5ឆ្នាំជោគជ័យយើងដាក់5ឆ្នាំទៀតទៅយើងបងប្អូនយើងហ្នឹងហើយវីដេអូហ្នឹងមានច្រើនទេមុនយើងមកតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្ញុំដែលអត់មានប្រយោជន៍នេះហើយបងប្អូនចង់ដឹងថាអាជំងឺនេះគេហៅជំងឺអីឬក៏ត្រូវការថ្នាំអីលាបសូមតាក់ទងបងប្អូនបានបាទបងប្អូនមិនមែនជាអ្នកលក់ទេតែបងប្អូនអាចប្រាប់អំពីវិធីសាស្ត្រធ្វើឲ្យវាជាកុំឲ្យវាស៊ីខូចកស៊ូយើងហ្នឹងបងប្អូននេះបាទសម្រាប់កស៊ូបងបងដែលគាត់បានជាហើយបើអត់លាបគាត់បាញ់ក៏បានគាត់មានក្បាលបាច់គាត់បាញ់គាត់ជាឡើងលាបអញ្ចឹងណាគាត់បាញ់ទៅបាញ់ក៏វាល្អម្យ៉ាងតែបើថាលាបវាគុណភាពវាខ្លាំងជាងបាញ់លាបយើងលាបបានជាប់អញ្ចឹងបងយើងហើយនេះហើយថ្នាំកដុំថ្នាំខ្ញុំនឹងចកេះលាបវាគុណភាពខ្លាំងជាងបាញ់បាញ់វាហូរមកយើងលាបវាដិតជាប់នឹងនឹងទៅវាលែងឈឺតទៅទៀតហើយយើងលាបតែម្ដងពីរដងនេះជាហើយបើថាបាញ់យើងអាចបាញ់តែ3ទៅ4ដងហើយវាជាតែវានឹងបង្ការបើបាញ់យើងបាញ់ប្រើទៅរហូតដល់យើងលាបយើងដើរទៅឃើញទៅដើមណាឈឺអញ្ចឹងលាបទៅដើមនោះឯងបើឈឺបើយើងបាញ់យើងបាញ់ប្រើក៏បានយើងចង់បាញ់ឡងឡងយើងក៏បានហើយមុននឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំហើយចាំជួបខ្ញុំវីដេអូក្រោយទៀតខ្ញុំនឹងចែកម្លែកវីដេអូដេញចាប់កដោបមួយនឹងតែចាប់កដោបអញ្ចឹងណាខ្ញុំអាប់ឡូតវីដេអូនេះមុនចាំអាប់ឡូតវីដេអូចាប់កដោបតាមក្រោយតែតាមពិតទៅខ្ញុំទៅថតវីដេអូកដោបមុនទេអាវីដេអូនេះខ្ញុំថតក្រោយអញ្ចឹងខ្ញុំអាប់ឡូតវីដេអូនេះហើយចាំអាប់ឡូតវីដេអូកដោបព្រោះវីដេអូកដោបរាំងវែងវីដេអូនេះរាំងខ្លីអរគុណច្រើនបាយបាយ។